ខ្ញុំខាងលក់ដីធ្លីលក់ផ្ទះលក់អីតាបងបើឲ្យច្រឡំហើយខ្ញុំមានទៅលក់អីណាថ្ងៃថ្ងៃណាមួយចេះតែមានមកសុំទៅបងណា ជឿន អាប៉ែមកយប់ម្សិលមិញហ្នឹងឆាតមកហើយអញទៅក្រៅ ហើយលេខអតិថិជនសោះឲ្យយកតែញ៉ៃញ៉ៃចឹង លេខអតិថិជនហ្នឹងតាក់តងឲ្យគេមកទិញផ្ទះទិញសបាយញ៉ៃហី សំខាន់ profile ឲ្យដាក់តាំងលើ Telegram ហើយនោះ ហើយចឹងមើលតែ profile បើគិតអញផ្ដេសផ្ដាស់ឲ្យមិននិយាយឡើងឃ្លានឲ្យសើឈួតឈួតបើទេ រៀងឲ្យដូចឲ្យស្ទើមអញ្ចឹង អុយអុយជំរាបសួរបងចាបងបងជួយមើលផ្ទះយើងបាននិយាយទៅបើថាសំណង់វិញគឺថារឹងមាំមែនតែនតែម្ដង ល្អ តម្លៃវិញគឺសមរម្យណាស់បងអញ្ជើញទៅខាងក្នុងមើលទៀតក៏បានដែរបងបងចាឥឡូវគឺថាយកមកទុកខាងលើនេះគឺថាស្អាតហើយពិសេសនោះគឺថាមានការថែទូសម្អាងក៏ដូចជាទូសម្លៀកបំពាក់ អត់មានក្នុងហ្នឹង នេះបងចូលឲ្យមាន ទូ គឺ ទៅ ទៅ ក្រៅចាំហ្មង តែពេលណាមកចាំ អញមិនដឹង ម្សិលមិញមួយថ្ងៃអីរកមិនឃើញថ្ងៃហ្នឹងអញរកតោះឃើញទៅមើលមើលហឹមលាក់ដល់ណាទៀត អុយមេឆាតមកឯងមិញហ្នឹងថាខ្ញុំមើលម្នាក់ទៀតហ្នឹងគឺថាដឹងតត្រូវមកមើលអីគាត់ថាម្សិលមិញជីកាត់ហ្នឹងឃើញហើយ ណែអឺដល់គាត់កាត់ឲ្យនឹងបានមួយហ្នឹងហ្មង លោកតែអាអាមកសុំវិញហ្នឹង អញមិនដឹង ជំរាបសួរបង មានសួរ បងឯងត្រូវឲ្យបងឯងមកកាក់លុយមែន ប្រហែលជាមកកក់លុយថ្ងៃហ្នឹង អត់ទេ អត់មិនមែនថាបងឯងពេញចិត្តហើយម្សិលមិញបងឯងមើលអត់អស់ចិត្តដែរអញ្ចឹងបងឯងមើលទៀតដល់បង អត់ទេអត់ទេ អត់អីបងបងឯងចង់មើលអីទៀតយំនាំបងឯងមើលឲ្យពេញចិត្តហើយសំខាន់ណាស់បើថាផ្ទះហ្នឹងអត់ពេញចិត្តនៅផ្ទះធំជាងនឹងទៀតណាបង ពួកខ្ញុំរីករាយនឹងជួយបញ្យល់ការណែនាំអីបន្ថែមឲ្យបង អត់អីអត់អីចាំខ្ញុំមើលខ្លួនឯងក៏បានដែរអត់អីទេ អត់រំខានទេបងបើចង់មើលអីខ្ញុំនាំទៅមើលបើចង់មើលកន្លែងណាទៀតបង អូយអត់អីទេចាំខ្ញុំចេះមើលខ្លួនឯងហីទេកតុបទី2នេះនៅតែរត់ឃើញពីរអ្នកហ្នឹងយកតម្លាក់នៅណាវ៉ៃគេទុកនៅតាណាបានអញរកមិនឃើញសោះ មកព្រះឲ្យត្រង់មើលមកដល់ផ្ទះនេះឲ្យមករកស្អីគេរកកំណប់បែរករ៉ែនេះហ៎ផ្ទះគេប៉ុណ្ណាណៃកតុបក៏ស្អាតអត់មើលទៅមើលតែកតុបទឹករ កកាត់ទៅយ៉ាង អើអញឆ្ងល់ដែរខំសួរឡើងមួយថ្ងៃពីរថ្ងៃហីមើលមិនត្រូវមករកស្អីគេពិចិនលះហើយ ហើយគេប៉ិតប្រកាសនិយាយមកផ្ទះឡើងប៉ុណ្ណាណៃអត់ត្រូវចាប់ទៀតមែន តាមពិតទៅខ្ញុំមិនមែនមកទិញផ្ទះទេ តែមិនចង់ទៅផ្ទះទេមកផ្ទះគេទៅស្អីចេញចូលចេញចូលទៅក៏អត់បានហ្នឹង ខ្ញុំមករករបស់ អត់របស់អត់គេលួចរបស់យកមកដាក់ក្នុងផ្ទះហ្នឹងក្នុងចោលផ្ទះហ្នឹងមើលមិនព្រមប្រាប់មកចាំបាច់មកស្ងាត់នៅស្ងាត់ព្រៃតែឯង ឲ្យខ្ញុំនិយាយចប់សិនមកបង និយាយមក អូយមកទាំងអស់ខ្ញុំមករករបស់សំខាន់ហ្នឹងណា សំខាន់ ប៉ុណ្ណាទៀត សំខាន់ស្អីគេផ្ទះគេធ្វើឲ្យឡើងស្អាតបារបស់ស្អីក៏មានដែរបើប្រាប់តែត្រង់ទៅគេរកឲ្យចេញចូលចេញចូលមកចឹង នៅ គាត់តែផ្ទះខ្លួនឯងចឹង នៅហ្នឹងមានប៉ុន្មានបន្ទប់ទឹក មាន3កន្ទប់ទឹក អូតែមើលបាន2ហ្នឹងតែមើលមួយទៀតទៅ អេចង់មើលប្រមាណដងទៀតប្រាប់ឲ្យត្រង់បងមិនប្រាប់ត្រូវទេហៅសំសក់មកនិយាយហៅសំសក់ តែហៅប្រហែលដែរ អត់ទេបងអត់ទេអត់ទេខ្ញុំចង់ដឹងសាប៊ូកក់សក់បងឯងប្រើសាប៊ូអីហ្នឹងណាព្រោះខ្ញុំឃើញតែសៃសក់បងឯងស្អាតស្អាតលងលងហើយបងមើលសក់ខ្ញុំឡើងកញ្ញាស់នេះតែប៉ុណ្្នឹងមែនថាបងខ្ញុំអត់មានកំណត់អាក្រក់អីទេបងឯងសក់ស្អាតមែនតាបាទខ្ញុំចង់ដឹងហ្នឹងហើយបើមើលសក់ខ្ញុំ ណែអត់ដូចតំណងរបស់វាដែរ បើស្អែកស្អាតមែនហ្នឹង ប្រកាសអត់ហ្នឹង ប្រកាសតាបងខ្ញុំលបមើលបងឯងយូរហើយហ្នឹងបងឯងឡើងហងកពើឃើញអត់ អើយដូចសកៃដងអាហើយចុះបើចង់គ្រាន់តែរឿងសាប៊ូសោះហ្នឹងមកមកសួរទៅចាំបាច់រត់ចុះរត់ឡើងអើយ ខ្ញុំខ្លាចបងឯងអត់ប្រាប់ខ្ញុំទៅលបមើលត្មងទៅ អើយចង់និយាយថាចេះពួកខ្ញុំមានតែចិត្តក្រក់អីបើចង់ដឹងពីសាប៊ូនិយាយរួមទៅពួកខ្ញុំអ្នកលក់ផ្ទះមិនមែនអ្នកលក់សាប៊ូទេឆ្ងល់ដែរ អូខ្ញុំស្មានតែបងឯងលក់សាប៊ូហ្នឹងខ្ញុំមិនដឹង អើយ ឃើញសក់ស្អាតស្អាតទេបងឯងប្រើសាប៊ូអីគេ មានកំណាញ់អីបើផេកស្ករឲ្យគាត់មើលហ៎ នេះផេកស្ករ គេលក់តាម page មែនបង គេលក់តាមផេកក៏លក់គេលក់តាមទីផ្សារក៏លក់ដែរយូរទៅខ្ញុំប្រើជាឈុតបានសក់ខ្ញុំស្អាតល្អអញ្ចឹងយល់អត់ខ្ញុំប្រើជាមួយនឹងសាប៊ូកក់ក៏ដូចជាស្នាមអប់និងសេរ៉ូមរបស់ស្ករ នេះជាក់ស្ដែងមិនសរសៃសក់ពួកខ្ញុំមិនទុនរលាស់អាឡងឲ្យក្លិនក្អូបទៀត មិនថាបងឯងចង់បានជារាយជាដុំទេនេះ page របស់គាត់ចឹងបងឯងមើលឲ្យបងឯងអាច chat ទៅទិញគាត់បាន អូបានបានបងបាន សក់បងឯងប្រើដល់ទៅត្រូវហ្មងជួយច្រើនមែនតើមិនថាសក់ដាញ់ណាសក់ស្អិតសក់បែកចុងសក់លាបពណ៌សក់ខូចទេប្រើទៅគឺថាមានគុណភាពល្អមែនតើ អូ បង ហ្នឹងហើយបងចាំខ្ញុំទិញយកទៅប្រើតាមបងឯងខ្ញុំឃើញបងឯងស្អាតពេកខ្ញុំលោភមើលរហូតហ្នឹងណាហ្នឹងអរគុណណាស់ណាបងណាអរគុណច្រើនបង ច្រើនណាស់ ចង់បានសក់ស្អាតសូមនឹកឃើញដល់ស្ករ។